ខ្ញុំជឿថាអ្នកទាំងគ្នាក៏ជាធ្លាប់មើលវីដេអូបងខ្លះហើយដែលគាត់បានទៅរកចំណូលបន្ទប់ទឹកនៅក្នុងផ្សារទំនើប Eon ទី3ហើយខ្ញុំនឹងទៅផ្សារទំនើប Eon Mall ទី3ហើយទៅរកបន្ទប់ទឹកថាតើនៅផ្សារទំនើបមួយហ្នឹងគឺមានបន្ទប់ទឹកចំនួនប៉ុន្មានហើយនៅក្នុងវីដេអូនោះក៏បានបានថាផ្សារទំនើប Eon 3គឺមានបន្ទប់ទឹកសរុបចំនួន11បន្ទប់ទឹកបន្ទាប់មកខ្ញុំក៏លេចចេញកំណត់មួយថាតើផ្សារទំនើបជីម៉ុង 2.1 មេហ្គាម៉លមានចំនួនបន្ទប់ទឹកប៉ុន្មានទៅដោយឆ្ងល់ទៅលើប្រធានបទនេះពេកខ្ញុំក៏ធ្វើការសើចតែម្ដងប៉ុន្តែទោះបីខ្ញុំខំសើចយ៉ាងណាក៏ដោយក៏មិនអាចរកចំនួនបន្ទប់ទឹកបានដែរបន្ទាប់មកខ្ញុំក៏សម្រេចចិត្តថាខ្ញុំនឹងទៅរកចំនួនបន្ទប់ទឹកនៅក្នុងផ្សារទំនើបជីម៉ុងតែម្ដងដោយមិនឲ្យចាំយូរខ្ញុំក៏ធ្វើដំណើរមកផ្សារជីម៉ុងតែម្ដងឥឡូវនេះខ្ញុំមកដល់ជីម៉ុងហើយពេលសេចក្ដីកម្មខ្ញុំនឹងចាប់ផ្ដើមរាប់ពីជាប់ដីទៅតែម្ដងតោះ let's go នេះគឺជាបន្ទប់ទឹកទី1បន្ទប់ទឹកទី2បន្ទាប់មកខ្ញុំក៏ឡើងទៅជាប់ទី1ដើម្បីបន្តបេសកកម្មយើងបន្តទៀតឥឡូវយើងមកដល់ក្រុមទី1ហើយយើងនឹងបន្តបេសកកម្មរបស់បន្ទប់ទឹកបន្តទៀតតោះ let's go នេះគឺបន្ទប់ទឹកទី3បន្ទប់ទឹកទី4បន្ទាប់មកខ្ញុំធ្វើការឡើងទៅមុខបន្តទៀតបន្ទប់ទឹកទី5ទី6បន្ទាប់ពីរាប់នៅជាន់ទី1អស់ហើយខ្ញុំក៏បន្តទៅរាប់ទៅជាន់ទី2បន្តទៀតបន្ទប់ទឹកទី7ទី8ទី9ហើយនិងទី10បន្ទាប់មកខ្ញុំក៏បន្តដំណើរទៅជាន់ចុងក្រោយទី11 12បន្ទាប់មកយើងក៏ធ្វើដំណើរចូលក្នុងម្ដងទី13នេះគឺជាបន្ទប់ទឹកទី14ហើយក៏ជាបន្ទប់ទឹកចុងក្រោយដែរហើយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាបេសកកម្មនេះគឺហត់ខ្លាំងមែនទែនមិនត្រឹមតែហត់ទេគឺចុកជើងថែមទៀតចាំបន្តពីការកាត់ខំប្រឹងប្រែងរបស់ខ្ញុំក៏រើបានចំនួន14បន្ទប់ទឹកវាអាចនឹងលើសវាអាចនឹងខ្វះអញ្ចឹងបើអ្នកទាំងអស់គ្នាដឹងកុំភ្លេចជួយ comment ខាងក្រោមប្រាប់ខ្ញុំផង See you in the next video